บองปอนเมียนปัญหาโคจเลียนแมนเตกรมบารมรูปมนต์แต่งอนี้อาจช่วยบานจุ่มเรียบซัวปงไม้บองปนจะตีกระดบแต่งอคเนี้ยจำบาดครูทนามาสดโบราณปอลสรีสัญญาทบาลบกทั้งนี้สมใจรมเลรูปมนต์เชียบ้าโคยกระเลียนดอลปงไม้บองปนแต่งอคเนี้ยได้กำปงจูปัญหาโคยกระเลียนลำหนักกาลลำบงบ่าเมียในธาตีมวยตีปีตีใบหรือก็อาการะทุนทงโงดอลตีบุญตีปรำก็ได้บาดจังจำเงือโคยกระเลียนเมียนอาการะโดยมาได้คลาตีมวยถวยบองปอนเมียนอาการะนมยึกนมตัวนมตั้งบ่าดาวซากระหายนมเมาเมียนปปูเมียนคลันนมปัวเรียงเลืองตุ่มบ่าบัดเชิงโตยนังยึกหยวบอุซาเหนื่อยฮอตออกกำลังสไลสลังเข้าปีปรอกระไดไอ้บัดบองกรอบเชียมกระหอมเจดาวอาการะแต่งอนิกเศร้าเป็นเจ้าทาปกไม้บองปอนกงปงแต่ประชมนังปัญหาโคยกระเลียนบ่าพิซาเป็ดแกฮาทาดำรองโนมนังให้บ่าจังไทยนี่ขยมเมียนรูปมนจำนวนปรามกดำใบยมใจจูนดอลปกไม้บองปอนหนึ่งอัคเนียแต่แต่ตรงนังดาวมรุกจิตเอาไว้ส่งปกไม้บองปอนtừ ទស្សនាវីដេអូហើយនឹងវិធីប្រើជាមួយនឹងខ្ញុំដូចតទៅបាទបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមលើកយករូបមន្តព្យាបាលខូចតម្រងនោមដល់ពុកម៉ែបងប្អូនទាំងអស់គ្នារូបមន្តមាន5មុខទី1អំពៅខ្មៅចំនួន3កង់ទី2សម្បកក្រូចសើចចំនួន2ផ្លែចាត់យកតែសម្បករបស់វាទេទី3គល់ស្លឹកគ្រៃចំនួន5គល់ទី4ស្លឹកក្រូចសើចចំនួន10សន្លឹកទី5សម្បកដើមរកាចំនួន3ចំណិតឬក៏3ចម្រៀកប្រសិនបើមិនមានសម្បកដើមរកាទេបងប្អូនអាចជំនួសនឹងសម្បកដើមគោក៏បានដែរវិធីធ្វើយកគ្រឿងផ្សំទាំង5មុខនេះមកលាងសម្អាតទឹកឲ្យបានស្អាតជាមុនសិនបន្ទាប់មកយកទៅដាក់ដាំទឹកចំនួន2លីត្រឬក៏3លីត្រដាំឲ្យពុះរយៈពេល30នាទីទៅ45នាទីចាំបងប្អូនយកមកទទួលទានការទទួលទានក្នុងមួយថ្ងៃ3ដងម្ដង1កែវហូបមុនបាយ30នាទីបើក្រោយបាយ30នាទីដូចគ្នាសូមបងប្អូនទទួលទានឲ្យបានជារៀងរាល់ថ្ងៃត្រឹមតែ3ថ្ងៃឡើងទៅអាការៈនោមទាស់នោមតឹងនោមមកក្តៅផ្សាក្រហាយមានពពុះមានក្លិនទឹកនោមពណ៌លឿងនឹងបានធូរស្បើយជាក់ជាបំខានសូមព្យាយាមទទួលទានឲ្យបាន4សប្តាហ៍ទៅ8សប្តាហ៍អាការៈទាំងអស់នេះនឹងបានជាសះស្បើយជាក់ជាបំខានសូមបងប្អូនធ្វើតាមចុះមិនខុសបំណងទេបាទចឹងវីដេអូរបស់ខ្ញុំថ្ងៃនេះមានតែប៉ុណ្្នឹងទេតកតងនឹងជំងឺខូចក្រលៀនបាទមិនថាដំណាក់កាលដំបូងបាទទី1ទី2ទី3ដែលទើបតែធ្វើឲ្យពុកម៉ែបងប្អូននៅមកមានពពុះមានក្លិនបាទនោមមកក្តៅផ្សាក្រហាយឬក៏ចុករយខ្នងចង្កេះនឿយហត់អស់កម្លាំងស្លេកស្លាំងបាទខុសពីប្រក្រតីហ្នឹងសូមពុកម៉ែបងប្អូនព្យាយាមហូបឲ្យបាន4សប្តាហ៍ធានាថាអាការៈទាំងអស់នេះនឹងបានជាសះស្បើយជាក់ជាបំខានបាទសូមបញ្ជាក់បើសិនជាពុកម៉ែបងប្អូនមានអាការៈធ្ងន់ធ្ងរសូមទៅពិគ្រោះយោបល់ជាមួយនឹងលោកគ្រូពេទ្យឲ្យលោកគ្រូពេទ្យគាត់ពិនិត្យមើលឲ្យបានល្អិតល្អន់បាទទៅប្រពៃជាងបាទប៉ុន្តែបើសិនជាបងប្អូនទៅតែដំណាក់កាលទី1ទី2ទី3ទេបាទរូបមន្តនេះនឹងអាចជួយព្យាបាលបងប្អូនបានទាន់ពេលទាន់វេលាបាទចឹងវីដេអូរបស់ខ្ញុំក៏ដល់ទីបញ្ចប់ហើយមុននឹងដល់ទីបញ្ចប់ខ្ញុំបាទក៏សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អកុំឲ្យមានជំងឺអ្វីៗមកបៀតបៀនឲ្យសោះហើយសូមកុំភ្លេចជួយ like ជួយ share ជួយ subscribe ឬក៏ follow ដល់ page របស់ខ្ញុំផងដើម្បីជាកម្លាំងចិត្តធ្វើវីដេអូថ្មីៗចែកជូនពុកម៉ែបងប្អូនទស្សនានៅថ្ងៃក្រោយទៀតនៅពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា